កណាជាបឋមខ្ញុំព្រះអង្គសូមកំបងអង្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពសពនិងជ្រះថ្លាសពសពកាលកណាសូមនមស្ការព្រះអធិមនីណាមង្សាងព្រះប្រធានពុទ្ធកសមាគមប្រសង់ខ្មែរសរដ្ឋអាមេរិកនិងជាព្រះចៅអធិការវត្តមនីសតារាមរតមនីសតាសរដ្ឋអាមេរិកដោយសេចក្តីគោរពកោតក្រែងនៅក្នុងពោះសូមនមស្ការព្រះមហាថៃគ្រប់ព្រះអង្គកណាសូមនមស្ការព្រះធម្មសរីសាមចន្ទីណាព្រះលេខាធិការនៃពុទ្ធិកសមាគមប្រសង់ខ្មែរសរដ្ឋអាមេរិកកណាដោយសេចក្តីគោរពកោតក្រែងកណានៅក្នុងគណៈនេះដោយសារតែនៅក្នុងគណៈនេះយើងកំពុងតែនៅក្នុងវត្តមនីសតារាមណាស្ថិតនៅក្នុងទីក្រុងហាំតុនណារដ្ឋមនីសតាសរដ្ឋអាមេរិកហើយនៅក្នុងវត្តមនីសតារាមនៅក្នុងថ្ងៃនេះគឺថ្ងៃនេះថ្ងៃស្អែកពិសេសគឺថ្ងៃស្អែកគឺជាការចាប់ផ្ដើមនៃពិធីបុណ្យបូជាប្រសពណាព្រះឧបជាធម្មជោតោសេនប៊ុនសងដែលបានអនិច្ចធម្មទៅកាលពីខែកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2021ហើយក្នុងខណៈនេះដែលឃើញមានប្រសងព្រះមហាថៃនិមន្តមកពីបណ្ដារដ្ឋផ្សេងៗហើយដូច្នេះខ្ញុំកណាចង់សូមរដ្ឋធានីលោកម្ចាស់ធម្មសរីសាមចន្ទីដើម្បីបានធ្វើបទទេសនាក៏ដូចជាបង្ហាញអំពីសមាសភាពព្រះមហាថៃប្រសងគ្រប់អង្គដែលបាននិមន្តមកពីបណ្ដារដ្ឋផ្សេងៗតើបានមកនិមន្តមកពីរដ្ឋណាខ្លះហើយមានមហាថៃបណិមអីខ្លះហើយចូលរួមកម្មវិធីតើក្នុងកម្មវិធីនោះមានកម្មវិធីនោះមានដំណើរការរបៀបវិរៈយ៉ាងណាយ៉ាងណាសូមលោកចាស់គ្រូជួយណាធ្វើបទអធិប្បាយដើម្បីបានប្រសងពុទ្ធបរិស័ទដែលកំពុងទស្សនាការផ្សាយ live ផ្ទាល់ជាវិភ័យពុទ្ធកនោះបានជ្រាបណាណាសូមអរគុណលោកគ្រូខេមរៈកវីណាជាបឋមសូមថ្វាយបង្គំចំពោះបរតនត្រ័យបាញ់គុំប្រធារានុធិរៈគ្រប់ព្រះអង្គជាពិសេសគឺនៅក្នុងទីនេះមានព្រះឯកបញ្ញោជាព្រះមហាថេរនិងព្រះអធិមនីជាព្រះប្រធាននិងប្រធារាគប្រធារានុធិរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពគណៈឆ្លើយតបនឹងសំណួរដែលលោកគ្រូខេមរៈកវីខាងព័ត៌មានខាងអនុគណៈកម្មការនៃព័ត៌មានរបស់ពុទ្ធកសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកជាមួយនឹងលោកប្អូនចិត្តថាសត្វធោថាច់ធាដែលជាអ្នកបច្ចេកទេសរបស់ពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកស្របពេលនឹងការនិមន្តមកដល់របស់ប្រធានានុធិរៈតាមបណ្ដាលរដ្ឋផ្សេងៗចូលរួមក្នុងកម្មវិធីបុណ្យបូជាប្រសពឬក៏បុណ្យឈាបនកិច្ចទក្ខិណានុពទានៅទិសចំពោះព្រះឧបជាធម្មជោតោសេនប៊ុនសងនៅក្នុងថ្ងៃ17 18 19 20នៅក្នុងចុងសប្ដាហ៍នេះប្រធានានុធិរៈដែលបាននិមន្តមកហើយនឹងកំពុងនិមន្តមកដែលយើងឃើញមានសិទ្ធិតិនៅនឹងជាង50ព្រះអង្គហើយប៉ុន្តែក៏បានមកខ្លះនឹងមកថ្ងៃស្អែកថ្ងៃខាងស្អែកជាបន្តបន្ទាប់ព្រះអង្គដែលបាននិមន្តមកមុនគេនឹងអាចបានបង្ហាញប្រភពនៅទីនេះទេគឺលោកគ្រូវជិរៈគូបកោមុំសារាវុធាប្រជាធិការវត្តធម្មរតនរង្សីនៅទីក្រុង Vancouver នៃរដ្ឋ Washington State និមន្តទៅខាងពលានយន្តហោះដើម្បីទទួលគណៈប្រតិភូយើងមកបន្ថែមទៀតប៉ុន្តែជាក់ស្ដែងនៅក្នុងទីនេះខ្ញុំណារាប់ពីនេះទៅតែម្ដងណារាប់ស្របអញ្ចឹងធំធំគណៈដែលជាបឋមហ្នឹងគឺថ្វាយបង្គំលោកគ្រូណាគេសរៈវិនិយោគណៈសួនកុសលជាបច្ចាធិការវត្តប្រជុំរាំងសីនៅអូឡំពីនៃរដ្ឋធានី Washington State ជាប្រធាននៃសាខាពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកដែលបាននិមន្តមកក្នុងថ្ងៃនេះគណៈសូមថ្វាយបង្គំ
គណៈដោយសេចក្តីគោរពបន្តមកទៀតគឺលោកប្អូនមួងមួងពុនណាមួងពុនណាមួងពុនទៅតែមកពីព្រះរាជាណាចក្រកម្ពុជាម្សិលមិញហើយត្រៀមហោះមកណេះហើយគឺសួងអន្តោប្រវេសគេចោះទៅអត់ជួបទៀតណាអត់បានជួបប៉ុន្តែណាប្រគេនពរសំឡេងល្អមកពីវត្តវិបស្សនារាមអៃរ៉ាប់ជាមួយនឹងប្រធានវត្តនៅចុងគេបំផុតនោះណាហើយបន្តទៅលោកប្អូនសែមកំហៀមុនមកពីវត្តបាសនារាមអៃរ៉ាប់ដូចគ្នាមកជាមួយគ្នាជាអគ្គហេរញ្ញិករបស់វត្តវិបាសនារាមហើយលោកម្ចាស់ថេតធម្មោសៅណូជាអនុប្រធានទី2នៃសាខារបស់ពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកតំបន់កាលីហ្វ័រញ៉ាភាគត្បូងនិមន្តមកពីគង់នៅវត្តសន្សំកុសលទីក្រុង Long Beach នៃរដ្ឋកាលីហ្វ័រញ៉ាហើយតទៅគឺលោកគ្រូព្រះអធិមនីព្រះប្រធានគណៈគុណចាស់ញាតិញោមពុទ្ធបរិស័ទបានស្គាល់ប្រភពនិងស្គាល់ពលនាមហើយគណៈសូមថ្វាយបង្គំដោយសេចក្តីគោរពបន្តទៅទៀតលោកគ្រូឯកបញ្ញោញាងនឿនញាងនឿងជាអនុប្រធាននៃគណៈកម្មការនយោបាយរបស់ពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកជាព្រះគ្រូចារិកាវត្តធម្មរាំងសីនៃរដ្ឋអូរីហ្គិនគណៈរដ្ឋតែមួយវត្តតែមួយគ្រប់គ្រងតែខ្លួនឯងគណៈសូមថ្វាយបង្គំដោយសេចក្តីគោរពលោកគ្រូទៅមុនមកមកដល់រសៀលម៉ោង3នៅក្នុងថ្ងៃនេះគណៈបន្តមកទៀតនោះលោកគ្រូសឹមថេតគណៈលោកគ្រូសឹមថេតដែលបាត់ប្រភពអស់ច្រើនឆ្នាំដែរថ្ងៃនេះបានចេញមកបង្ហាញប្រភពណាមកពីទីក្រុង Long Beach នៃរដ្ឋ California គណៈសូមថ្វាយបង្គំដែលបានចូលរួមក្នុងកម្មវិធីបុណ្យនេះបន្តមកទៀតលោកគ្រូសទ្ធំវង្សាចារ្យឃីវម៉ាលីនជាព្រះមេកុដលេខ28នៃវត្តមហាមន្ត្រីហើយក៏ជាអនុប្រធានរបស់វត្តខ្មែរ Arizona នៃសហរដ្ឋអាមេរិកផងដែរគណៈសូមថ្វាយបង្គំដែលបាននិមន្តមកពីម្សិលមិញបន្តមកលោកគ្រូឈិតសុផៃណែគង់នៅវត្តឧត្តមសហរតនារាមជាបេចារិកាវត្តឧត្តមសហរតនារាមនៅទីក្រុង Fall River នៃរដ្ឋ Massachusetts លោកគ្រូមានតួនាទីជាអនុប្រធានហ្នឹងអនុប្រធានរបស់សាខាពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកតំបន់ New England គណៈសូមថ្វាយបង្គំលោកគ្រូបាននិមន្តមកក្នុងថ្ងៃនេះបន្ទាប់មកទៀតលោកគ្រូយើងរតនាលោកគ្រូនិមន្តមកអំពីវត្តខេមរៈរៀងសីទីក្រុង San Jose នៃសហរដ្ឋអាមេរិកហើយលោកគ្រូក៏ជាប្រធានគណៈកម្មការព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅសហរដ្ឋអាមេរិកណាហើយលោកគ្រូមានសកម្មភាពច្រើនណាស់មានទាំងវិទ្យុមានទាំងទូរទស្សន៍ខ្មែរប្រៃនគរអីនៅក្នុងវត្តហ្នឹងគឺសកម្មភាពច្រើននៅក្នុងវត្តលោកគ្រូហើយគណៈសូមអរគុណលោកគ្រូបាននិមន្តមកនៅក្នុងថ្ងៃនេះបន្តមកទៀតលោកបងសឹមសវងណាសឹមសវងអញ្ចឹងណាសឹមសវងនិមន្តមកពីវត្តត្រៃកោតជោតញ្ញាណោទីក្រុង Los Angeles នៃរដ្ឋ California ជាតំណាងលោកគ្រូធំលោកគ្រូធំលោកគ្រូកងសុផានដែលមានបច្ចុប្បន្នច្រើនចូល100ណាណាលោកគ្រូចូល100ហើយហើយកំពុងតែកសាងព្រះវិហារគណៈសូមអរគុណក្នុងការចូលរួមហើយប្រគេនពរដល់លោកគ្រូធំផងហើយបន្តមកទៀតគឺលោកគ្រូចន្ទធនធួននេះធួនចន្ទធននេះទេណាធួនចន្ទធនជាព្រះគ្រូសុតអឺគឺបលទេចន្ទវាច្រឡំច្រឡំអង្គភេទណាចន្ទវិបលតែជាព្រះគ្រូសុតស្ដាមវត្តសន្សំកុសលមិន Long Beach California ទេសន្សំកុសលនៅភ្នំពេញនៃព្រះជាណាចក្រកម្ពុជាគណៈសូមអរគុណនិមន្តមកកដាលត្រៀតយូរមិញរំមកដល់ម៉ោង2ម៉ោងដូចជាម៉ោង2ហើយបានមុនមកដល់វត្តម៉ោង2យប់គណៈណាសូមប្រគេនពរណាអរគុណហើយបន្តទៅទៀតលោកគ្រូដាំហុកចឹងទេណាថងដាំ
តាថោកថោកដាំវត្តវាគិតវត្តណាអញ្ចឹងកណាអត់អូកណាវត្តសង្ឃិការាមកណាសូមអរគុណប្រគិនពរនិងអរគុណក្នុងការចូលរួមណាមិនតាន់បានសូវស្និទ្ធស្នាលអញ្ចឹងអត់តាន់បានស្គាល់ពលនាមគ្រប់កណាសង្ឃឹមថាចាប់ពីពេលនេះទៅស្គាល់បានច្រើនកណាហើយតទៅថ្វាយបង្គំលោកគ្រូចារិកាថ្មីវត្តធម្មចក្ការាមភេងប៊ុនដាជាលេខាទេណាព្រះលេខាធិការនៃសាខាពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនៅក្នុងតំបន់ Washington State និង Oregon កណាសូមអរគុណដែលលោកគ្រូបានចូលរួមហើយតទៅលោកប្អូនថនសវងណាធម្មសង្ឃបញ្ជូតោនិមន្តមកអំពីវត្តវិបស្សនារាមអៃរ៉ាប់ហើយក៏ជាប្រធានគណៈកម្មការរបស់វត្តវិបស្សនាអៃរ៉ាប់វិបស្សនារាមអៃរ៉ាប់នៅទីក្រុងឡងប៊ីចនៃរដ្ឋកាលីហ្វ័រញ៉ាគណៈអរប្រគុណលោកប្អូនមកជាមួយសហការី2ព្រះអង្គចូលរួមក្នុងកម្មវិធីនេះណាហើយបន្តទៅលោកប្អូនថៃតៃណាណាវត្តមួយណាវត្តមួយលោកគ្រូដែរណាវត្តពុទ្ធឃោសាចារ្យណាវត្តពុទ្ធឃោសាចារ្យនៅសានហូសេជាមួយលោកគ្រូស៊ីដឿនណាណាជាមួយគ្រូស៊ីដឿនគណៈអរប្រគុណលោកប្អូនដែលបានចូលរួមកណាកណាអរប្រគុណនិងអរប្រគុណគ្រប់ព្រះអង្គដែលបានចូលរួមនៅក្នុងកម្មវិធីនៅថ្ងៃស្អែកហើយយប់នេះមានព្រះសង្ឃនិមន្តមកបន្តបន្តទៀតនិងថ្ងៃស្អែកក៏មានព្រះសង្ឃមកបន្តបន្តទៀតដែរកណាហើយមានសំណួរអីបន្ថែមបកគលគ្រូព័ត៌មានវិញកណាណាកណាគាត់តែរៀបរាប់នៅសម្បត្តិកណាសូមអរប្រគុណព្រះអង្គគ្រូណាធម្មសរីប្រកលេខាធិការនៃពុទ្ធកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកដែលបានរៀបរាប់ពីសមាជិកព្រះមហាថៃដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យបូជាប្រសពនៅព្រះឧបជាធម្មជោតោសេនមន្សងនៅវត្តមនីសតារាមនៅទីក្រុងហាំតុននៃរដ្ឋមនីសតាសហរដ្ឋអាមេរិកហើយជាការពិតនៅមានប្រសងដែលនិមន្តមកស្អែកទៀតហើយនៅក្នុងកណ្ដាយុគនេះផងហើយនឹងមិនបានបង្ហាញអស់ប៉ុន្តែយើងនឹងផ្ដល់ព័ត៌មានជាបន្តបន្តទៀតហើយសម្រាប់កម្មវិធីជាបន្តចង់សូមរដ្ឋនីព្រះអង្គគ្រូប្រធានដើម្បីបានណាដើម្បីបានផ្ដល់នៅកិច្ចសំណេះសម្ណាលក៏ដូចជាសួរសុខទុក្ខក៏ដូចជាធ្វើបទបង្ហាញអំពីបទតតិភាពខ្លះខ្លះកម្មវិធីខ្លះខ្លះដែលនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃស្អែកខាងស្អែកយ៉ាងណាយ៉ាងណាសូមរដ្ឋនីព្រះអង្គគ្រូព្រះប្រធានដើម្បីណាបានធ្វើបទណាណាក្នុងរាត្រីនេះខ្ញុំកោណាសូមនមស្ការដល់គុណប្រតនត្រ័យសូមនមស្ការព្រះគ្រូមហាធិរញ្ញលឿងណាព្រះមហាធិរានុធិរៈព្រះសង្ឃគ្រប់ព្រះអង្គណាដែលបាននិមន្តមកពីរដ្ឋ Washington State ណាមកពីរដ្ឋ California ណានិមន្តមកពីរដ្ឋ Oregon និមន្តមកពី Massachusetts ណាមកពី Arizona និមន្តមកពីណា California ណា Washington Stateហើយណាស្រុកខ្មែរមកពីប្រទេសកម្ពុជាណាខ្ញុំណាមានបេតិសោមណ្ដោះហើយសូមស្វាគមន៍ដល់ព្រះករុណាគ្រប់ព្រះអង្គដែលបាននិមន្តមកឆ្លៀតពេលវេលាដ៏មានតម្លៃវិសេសវិសាលណានិមន្តមកចូលរួមក្នុងពិធីបុណ្យប្រសពក៏ដូចជាព្រះគ្រូមហាធេរញានឿងបាននិមន្តមកជាច្រើនដងណាតាំងពីប្រវជាពីតរហូតដល់អនិច្ចធម្មនេះអរិយកាល4ដងណាសូមដែលលើកទឹកចិត្តឲ្យកោតសរសើរនៅការយកចិត្តទុកដាក់ដល់ខ្លាំងក្រៃលែងដូចជាបករណាគ្រប់អង្គជាងដែរគណៈឲ្យកម្មវិធីបុណ្យនៃប្រសពឧបជា
ធម្មជួតសេនបុនសងដែលគណៈកម្មការបុនពុទ្ធបរិស័ទប្រសងបានរៀបចំចាត់ចែងតកិណានុពទានហើយនឹងសូត្រមន្តបាំងស្គូលរៀងរាល់ថ្ងៃអរយះកាលតាំងពីថ្ងៃ18 19មកដោយលោកគ្រូកែវសឿនមានថេរដេកាអញ្ចឹងនៅរហូតដល់ប្រសពបាននាំមកលើកទី2ថ្ងៃទី10ខែកញ្ញាកន្លងហើយនេះនឹងតម្កល់នៅក្នុងព្រះវិហារដែលរៀបចំតុបតែងសក្ការៈទាំងឡាយកម្មវិធីស្អែកមានការប្រព្រឹត្តទៅជាហូហែជាថ្ងៃសុក្រទី17ចាប់ពីព្រឹកទៅមានកិច្ចប្រគិនយាគូដល់ព្រះសង្ឃម៉ោង9កន្លះព្រឹកឬក៏ម៉ោង7:10ម៉ោង9កន្លះព្រឹកព្រះសង្ឃអាចនិមន្តទៅកាន់ព្រះវិហារឬក៏សូមរំលឹកបណ្ណិមួយទៀតណាប្រអីពុទ្ធិកាសមាគមព្រះសង្ឃយើងក្នុងនាមជាដែលព្រះសង្ឃណាហើយសមាគមព្រះសង្ឃយើងអត់លើនេះគឺតែយើងមានសកម្មភាពមួយកាលណានៅទីវត្តនោះបន់ទីណាក៏ដោយទីកន្លែងណាដែលកំពុងតែរៀបចំបានន័យថានឹងសកម្មភាពណាជួយរៀបចំបន្តិចយ៉ាងម៉េចមកអំពីថ្ងៃនេះគឺខ្យល់ណាបានគឺថាដាស់រង្គើធរណីហើយរុក្ខជាតិណាណាគឺថាប៉ាងតង់ណាថាប៉ាងតង់6 7តង់តូចតូចហើយសន្ធិយាក៏មិនតាន់បានចងទេគឺតែតែចងថ្ងៃនេះហើយប៉ុន្តែដោយខ្យល់មិនតាន់បានចងទេណាណាដូច្នេះសូមបកលឲ្យលោកគ្រូសួតកសលទៀតណាដឹកនាំណាណែគេថាប្រមែប្រមោសមាជិកប្រសងយើងណាណែជិកមួយភេងបុណ្ដាប្រសងយើងដែលស្ម័គ្រចិត្តទៅណាតាមកម្លាំងដែលអាចប្រព្រឹត្តទៅបានឆាន់រួចហើយហើយសូមវរណាទឹកតែភេសជ្ជៈនៅលើនៅក្រមស្តាប៊ឹកអីណាណែគ្រីមអីក៏ថាតាមប្រតិណែឆាន់កាហ្វេឆាន់គ្រីមរួចហើយអាចទៅជួយលើកអារឹងដំបូលតង់ហើយសន្ធិយាដែលមិនតាន់តែងណាណាអនុបកលឲ្យគ្រូមានអង្គចូលរួមក្នុងការជួយជាចុងក្រោយប្រហែលជាម៉ោង10បានលោកអាចារ្យដឹកនាំពុទ្ធបរិស័ទនមស្ការប្រតិណត្រ័យសមាធិសិលវេជង្ហានប្រសង no ព្រះវិហារដែលទីកន្លែងដំកល់សពដើម្បីប្រសង់ដាបាំងស្គូលឧទ្ទិសបុណ្យកុសលហើយក្នុងកម្មវិធីម៉ោង2រសៀលមានកម្មវិធីតំណាងសាខាមកពីវ៉ាស៊ីនតោន State Oregon California Arizona ណែនិមន្តធ្វើពិធីដង្ហែកម្រងមកាប្រតិសិនព្រះមជ្ឈូសានៃប្រសពធ្វើកិច្ចវត្តដើម្បីគោរពប្រវិញ្ញាណខណ្ឌឬវិបាកវិញ្ញាណខណ្ឌហ្នឹងរួចហើយទៅធ្វើកិច្ចវត្តអានសាររំលែកទុកយ៉ាងណាយ៉ាងណាណាហើយបានធ្វើពិធីកិច្ចបាំងស្គូលដល់ប្រសពវេលាម៉ោង2រហូតដល់ម៉ោង4អាចក្នុង2ម៉ោងហ្នឹងគឺថារួមតាមយោបល់គ្រូប្រធានសាខានេះទៅគឺថាដង្ហែរួមគ្នាណាដង្ហែរួមគ្នាទាំង Washington State Oregon California ហើយវត្តខេមរៈរាំងសី San Jose ក៏មានកម្រងផ្កាហើយវត្តឧត្តមសហរតនារាំងសីវត្តឧត្តមសហរតនាារាមហ្នឹងក៏មានកម្រងផ្កាមួយដែរដង្ហែរួមជាមួយគ្នាក្រាន់តែថ្លែងសារផ្សេងផ្សេងណាតែថ្លែងសាររំលែកទុក្ខនឹងផ្សេងផ្សេងគ្នាចាប់ពីម៉ោង2រហូតដល់ម៉ោង4ម៉ោង5ទទួលភេសជ្ជៈ
ម៉ោង6ទៅមានកម្មវិធីនមស្ការសូត្រមន្តចម្រើនព្រះបរិត្តហើយនិមន្តធម្មកថាពីព្រះអង្គសម្ដែងធម៌ទេសនាណាមិនតាន់បាននិមន្តផងណាគ្រូឥឡូវគាត់ថានិមន្តគ្រូហ៊ុយហងមួយនៅមួយអង្គទៀតណាណាគ្រូសែមសរិនណាហើយដល់កម្មវិធីថ្ងៃសៅរ៍ណាពេលយកទេសនារួចហើយបានមានបបួលនៀកណាបបួលនៀកបបួលខ្ញុំណាសូមរតនានិមន្តគ្រូមហាធេញ្ញាណឿងជាប្រឧបជាតែម្ដងណាប្រឧបជាបបួលកុលបុត្រហ្នឹងណាណាហ្នឹងណាណាស្អែកហ្នឹងណាសូមអញ្ចឹងសង់យើងអនុម័តណាណាសូមថាគ្រូមហាញាណឿងជាមហាធេណាវ័យវសាចាស់ណាគេនៅក្នុងទីនេះសូមរតនាជាប្រពជាបំពោះកុលបុត្រនាកផែជា6ឬក៏7នាកហើយប្រសងយើងអាចគង់នៅទីនោះជាហត្ថបាសក៏បានណាដែលហើយព្រឹកណាជាសាមណេរទាំងអស់អត់មានឧបសម្បទាទេជាសាមណេរតែមិនសូវជាពិបាកមកណាគ្រូណាសាមណេរណាថ្ងៃសៅរ៍ពេលព្រឹកណាម៉ោង7ហ្នឹងគឺឆាន់ណាឆាន់យាគូប៉ុន្តែរៀបចំនៅសាលណាសាលប្រវៀកខាងលើប្រពសងច្រើនព្រឹកថ្ងៃសៅរ៍ណាហើយកម្មវិធីម៉ោង9កន្លះជួបជុំប្រសងបានន័យថាយើងអាចធ្វើមានប្រសងបាំងស្គូនៅខាងក្រៅហើយប្រសពពុទ្ធបរិស័ទនមស្ការប្រសងយើងអាចនិមន្តទៅនៅខាងឆ្វេងខាងស្ដាំដែលមានអាសនៈសម្រាប់ប្រសងហើយដល់ម៉ោង1កន្លះនៅម៉ោង1កន្លះម៉ោង1:15ហ្នឹងគឺមានកម្មវិធីពិសេសដែលជួបជុំប្រសងពុទ្ធបរិស័ទជិតឆ្ងាយដែលតាមចំនួនមានធ្វើកិច្ចនមស្ការមានធ្វើពិធីយកនឹងផ្កាបានន័យថាកម្រងផ្កាក្រៅអំពីកម្រងផ្កាប៉ុន្តែកម្រងផ្កាជាបូខេអញ្ចឹងណាតំណាងដោយវត្តមនីស្តារាមនឹងមួយតំណាងដោយពុទ្ធិកាសមាគមប្រសងខ្មែរសារដ្ឋអាមេរិកទាំងមូលនឹងមួយហើយតំណាងដោយសហសមាគមខ្មែរនឹងមួយដោយអីចឹងតែមានតែ3ឬ4ទេជាបូកជានេះហ្នឹងគឺថាយកទៅថ្វាយណាតាមពុទ្ធបកាទាំង3ហ្នឹងថ្វាយព្រះពុទ្ធរូបបានត្រូវណាមិនអញ្ចឹងណាចាំណាប្រាប្រអីកំរងការយើងដាក់ណាណាចាំមើលដល់ហ្នឹងថាតិចនិកមើលណាណាថ្វាយព្រះពុទ្ធឬក៏ថ្វាយប្រសពប្រសាសពយើងមានកំរងការធំធំហើយបន្តមកធ្វើវិធីគោរពវិញ្ញាណខន្ធធ្វើកិច្ចវត្តនៅមុននឹងបើកម្មវិធីធ្វើកិច្ចវត្តហើយក្រមនារីសិលធម៌មានការសូត្របទរំលឹកគុណនៅរំលឹកគុណប្រពជាដែលផែជា15មនុស្សខ្ញុំគណាបានរៀបរៀងបន្តហើយកែសម្រួលបទនឹងដោយខេមរៈកវីកែវសវឿនណាបទរំលឹកគុណប្រពជានឹងអរគុណច្រើនណាហើយបានតំណាក់តំណងសានស្រីពៅបានសូត្រពីបទណាបទរំលឹកគុណឧបជាមួយហើយបទប្រឧបជាលាហើយណាបានឥឡូវសូមអរគុណច្រើនដែលតំណាក់តំណងជាមួយសានស្រីពៅបានសម្រេចបានជោគជ័យហើយតទៅពីនេះទៅគឺមានការថ្លែងធិរប្រវត្តិណាហើយនឹងវិយោគថាអនុស្សរណកថាដោយប្រសងដោយគណៈកម្មការវត្តរួចហើយនឹងបានតំណាងតំណាងសមាគមប្រសងខ្មែរយើងសហរដ្ឋអាមេរិកតាមតំបន់ដូច្នេះចាំលោកគ្រូលេខាធិការសែមចន្ទធីនឹងជឿរើសយកប្រណាមថាតើឧទាហរណ៍ថាតើតំបន់ Washington State Oregon នឹងតើលោកគ្រូប្រធានសាខាឬក៏ចាត់អង្គណាថ្លែងថ្លែងវិយោគថាឬក៏ចំណាប់អារម្មណ៍អនុស្សរណកថានៅហើយផ្នែកខាង California នៅ California យើងគិតថាខាងត្បូងខាងជើងនោះណារួមហ្នឹងណា
គណៈក្នុងមួយអង្គដើម្បីឡើងថ្លែងនៅវិយោគថាអាចគ្រូផេនសេវីញ៉ាញូយូស៊ីហើយជាគ្រូហានហៀអញ្ចឹងឥឡូវនិយាយខ្លីមកហើយញូអេងឡង់ណាញូអេងឡង់គឺមានគ្រូប្រធានសែមសរិនក៏និមន្តមកអនុប្រធានគ្រូយើងយាងសិចត្រាក៏មកលោកគ្រូអនុប្រធានទី2គ្រូឆៃសុផិតណាជិតសុផៃណាលោកគ្រូជិតសុវ័យសុំទីបានន័យថាសមាជិកភាពទាំង3អង្គហ្នឹងមកគ្រប់នៅ New England នឹងមកគ្រប់អង្គណាហើយសមាជិកភាពឯទៀតអាស្រ័យនៅលើបកលអីគុណសាមយន្តីនឹងរើសដើម្បីយកទាំងប្រណាមទាំងបញ្ញត្តិឧទិសនាមនៅក្នុងពេលដែលឡើងថ្លែងណាគណៈលងាចទៅតែនឹងរហូតផៃជាមក4អីណាបានសម្រាប់ណាហើយយើងសម្រាប់ទៅបន្តិចទេម៉ោង5ឆាន់វាចាស់ម៉ោង6បន្តកម្មវិធីសួតមុនទេសដល់ពេលរសៀលយើងមានកម្មវិធីពិសេសទៀតណាថ្លែងវិយោគថាបន្តនៅក្នុងនោះគឺមានលោកគ្រូមហាញ្ញានឿងថ្លែងនៅថ្ងៃអាទិត្យហើយនឹងសាច់ញាតិពុទ្ធមោស័តហើយយងណាថ្លែងចុងក្រោយទេសោមនស្សកថាហើយបន្តពីម៉ោង3ឡើងទៅម៉ោង3កន្លះឡើងទៅនឹងរៀបចំរំកិលប្រសពនៅកម្មវិធីរំកិលប្រសពហ្នឹងគឺរៀបចំដោយគណៈកម្មការបុណ្យហើយគណៈកម្មការសង្ឃយើងមានលោកគ្រូសួនកសោជាប្រធានណែដឹកនាំអង្គដែលមានកម្លាំងនឹង8អង្គដើម្បីរំកិលសែងប្រសពចេញពីទីតាំងតម្កល់រហូតដល់ឡើងសវណ្ណហង្សណែហើយពេលកម្មវិធីដង្ហែទៀតហ្នឹងក៏យើងបានរៀបចំឲ្យឃើញព្រះមជ្ឈូសាហ្នឹងក៏បានមកខាង4មកខាង4ណែទាំងអស់8ណែរួចហើយបានប្រសង់ហ្នឹងនិមន្តទៅណែនិមន្តបន្តទៅពីក្រោយប្រសពណែរត់ហ្នឹងណាណាសពបន្តហ្នឹងប៉ុន្តែសាមណេរដែលបួសថ្មីនៅត្រូវមុខអញ្ចឹងណានៅជាមួយនឹងបន្តងសបោខាងហ្នឹងហើយពុទ្ធបរិស័ទយើងនឹងហែតត3ជុំសពគ្រប់អស់ហើយហ្នឹងបានរំកិលសពនៅរំកិលសពចេញពីសវណ្ណហង្សហ្នឹងដោយភិក្ខុព្រះគ្រូ8អង្គទៀតណាយើងហៅថាព្រះគ្រូអីណា8អង្គណាណាហែនៅលើអ្នកកម្មវិធីហៅថាម៉េចព្រះគ្រូអ្នកនៅហ្នឹងហែសមណៈភ្លុកឬក៏សមណៈយោគីណាយ៉ាងមើលពាក្យណាមែនសូមនិមន្តសមណៈយោគីណាសមណៈយោគីបួក8ព្រះអង្គនេះណាគណៈដើម្បីណារំកើសែងប្រសពដាក់សវណ្ណហង្សហ្នឹងប្រសង់យើងទាំងអស់បើមានទាំងអស់អង្គ80អង្គនេះក៏ដោយយើងត្រៀមគណៈកម្មការបុណ្យត្រៀមរថយន្តសពគ្រប់ហើយណាមានលីមូស៊ីននឹងផងមានបាស30អង្គផងមានវ៉េន3 2ដប4ដប4ដប់ទៀតហើយជាគ្រប់ណាប្រសង់គ្រប់អង្គថែមថយអីណាហើយហែប្រសង់យើងជាមួយពុទ្ធបរិយា25មិនុតទៅ30មិនុតគណាហើយចប់សពគ្រប់អស់ហើយបុណ្យវិសាខបូជាឆ្នាំ2022មហាសាបូជាហើយបុណ្យសម្ដេចសង្ឃរាជជួនណាតហើយនឹងកម្មវិធីរៀនសូត្របង្រៀនធម៌ផ្សព្វផ្សាយវត្ថុជាដើមដែលដល់ប្រសង់យើងបានចូលរួមក្នុងពិធីនេះបានន័យថាយើងនៅតែឆ្លៀតក្នុងពិធីបុណ្យប្រសពផងហើយឆ្លៀតប្រជុំប្រសង់សមាគមប្រសង់យើងផងណាដូច្នេះហើយខ្ញុំកាលណាមានការរីករាយហើយស្វាគមន៍ដល់លោកគ្រូគ្រប់ព្រះអង្គដែលបានយកចិត្តទុកដាក់ក្នុងការចូលរួមលះបង់ពេលវេលាដើម្បីជាកុសលផលបុណ្យ22ប្រោសាដែរណា22ប្រោសាដែរលោកបានរៀបចាក់លោកនេះទៅហើយក៏យើងពិធីបុណ្យនេះមិនត្រឹមតែនេះទេតែការចូលរួមតាមខ្ញុំណា
តោះយល់ទៅគឺថាប្រសងនៅវត្តនានារដ្ឋនានាមានសេចក្តីជ្រះថ្លាចូលរួមក្នុងពិធីបុណ្យប្រសពផងចូលរួមពិធីកាន់ទុក្ខនឹងមួយហើយយើងតោះជាបន្តនៅតែកិច្ចការនៃសមាគមប្រសងយើងមិនតន់បាននៅតែដំណើរការនឹងវារលូនល្អមួយក៏ដោយក៏ប៉ុន្តែយើងបង្ហាញនៅអ្វីទៅដែលការរួបរួមគ្នាការអ្វីទៅដែលចូលរួមជាមួយគ្នាដូចជាពិធីបុណ្យផ្សេងផ្សេងនៅរដ្ឋដតីដតីទៀតហើយខ្ញុំមិនណាក៏ឃើញសកម្មភាពត្រេកអរដល់សាខានៃតំបន់នីមួយៗដែលមានប្រធានព្រះអនុប្រធានលោកបានយកចិត្តទុកដាក់ក្នុងការប្រមូលដល់ភិក្ខុសង្ឃទាំងឡាយជួបជុំនៅថ្ងៃពោសតកម្មណាបានដូចជាបង្ហាញនៅការរក្សានៅធម៌វិន័យផងហើយបង្ហាញនៅការជិតដិតនៅសាមគ្គីរវាងប្រសង្ឃពីវត្តមួយពីកន្លែងមួយទៅកន្លែងមួយដែរណាណាដូច្នេះខ្ញុំកណាមានធារអធិការក្លេទៅតាមភាវលីរាត្រីនេះតែប៉ុណ្ណេះទេណាណាយើងនឹងជួបគ្នាថ្ងៃសុក្រសៅរ៍អាទិត្យរហូតដល់ថ្ងៃច័ន្ទណាកម្មវិធីរហូតដល់ថ្ងៃច័ន្ទណាណាបានពេលព្រឹកបានធ្វើការសំណេះសំណាលក៏ដូចជាស្វាគមន៍ជាមួយនឹងវត្តមានព្រះមហាថាវរប្រសងគ្រប់អង្គដែលបាននិមន្តមកពីបណ្ដារបស់ផ្សេងៗណាសូមតំណាងឲ្យជួបមុខឲ្យអគ្គលេខាធិការដ្ឋាននៃពុទ្ធកសមាគមក៏ដូចជាអនុគណៈកម្មការព័ត៌មានណាសូមថ្លែងអំណរគុណនឹងប្រគិនពរព្រះប្រធាននិងព្រះមហាថាវរធិរានធិការគ្រប់អង្គសូមបានប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការប្រាថ្នាយ៉ាងណាសូមបានសម្រេចគណៈឲ្យជាមួយគ្នាដែរណាសូមនមស្ការព្រះសង្ឃនិងចម្រើនពរពុទ្ធបរិស័ទដែលកំពុងតែទស្សនានការផ្សាយlive ផ្ទាល់ចេញពីណា page ពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនៅក្នុងគណៈនេះគឺថាកម្មវិធីផ្សាយ live ផ្ទាល់នៅពេលនេះបានបញ្ចប់ហើយពីកម្មវិធីបុណ្យបូជាប្រសពណាព្រះអុពជាធម្មជោតោសេនមិនសងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃស្អែកខាងស្អែកថ្ងៃទី17 18 19នោះពីពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនឹងផ្ដិតទិដ្ឋភាពរូបភាពនិងទិដ្ឋភាពទូទៅនៃកម្មវិធីបុណ្យដើម្បីបានប្រសងអណពុទ្ធបរិស័ទបានទស្សនាទាំងនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងបណ្ដាប្រទេសផ្សេងៗទូទាំងពិភពលោកតែម្ដងដែលនឹងបានឃើញនៅទស្សនវិជ្ជហើយដោយដែលព្រះអង្គគ្រូព្រះប្រធានបានធ្វើបទបង្ហាញហើយគឺថាព្រះឧបជាបឋមជោតោសេនមុនសងគឺព្រះអង្គបួសមួយជីវិតគឺតាំងពីបច្ចុប្បន្ន17រហូតដល់បច្ចុប្បន្ន80ដែលព្រះអង្គបានអនិច្ចធម៌ទៅសរុបជាភាសាសាងប្រភ្នោះគឺ63ប្រភាសាហើយព្រះអង្គគ្រូបានបំពោះកលបុត្ររាប់រយពាន់នាក់នៅក្នុងឲ្យខ្លាចជាបាបជាតិពុទ្ធសាសនាផងដែរហើយដូច្នេះហើយគឺប្រសងគ្រប់បណ្ដារដ្ឋប្រសងនៅក្នុងប្រទេសនិងក្រៅប្រទេសគឺមានការជ្រះថ្លាចូលរួមនៅក្នុងកម្មវិធីបុណ្យនោះបង្ហាញអំពីការដឹងគុណក៏ដូចជាដោយអំណាចនៃគុណសម្បត្តិរបស់ព្រះអង្គគ្រូព្រះធម្មជោតោសេនមិនសងផងណាដូច្នេះជាមួយនឹងទិដ្ឋភាពបុណ្យទូទៅនេះគឺប្រសងពុទ្ធបរិស័ទដែលចូលរួមដោយផ្ទាល់ក្តីតាមដោយប្រយោលក្តីគឺថាអាចនឹងអនុមោទនាបុណ្យកុសលរៀងខ្លួននឹងដើម្បីឧទ្ទិសបុណ្យកុសលដល់ព្រះឧបជ្ឈាក៏ដូចជាឧទ្ទិសបុណ្យកុសលដល់បព្វការីជនរៀងខ្លួនផងដែរគណៈហើយចុងបញ្ចប់នៃការផ្សាយ live ផ្ទាល់នេះខ្ញុំកាលណាជាថ្មីម្ដងទៀតសូមប្រគេននិងជូនពរពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសក្ការៈលៈដល់ប្រសងពុទ្ធបរិស័ទទូទៅដែលកំពុងទស្សនាសូមបានប្រាថ្នាយ៉ាងណាសូមបានសម្រេចយ៉ាងនោះយ៉ាងនោះកំបីឃ្លៀងឃ្លាតឡើយណាពីពុទ្ធកសមាគមប្រសងខ្មែរសរុបមកនេះណាសូមអរព្រគុណសូមអរគុណសូមនមស្ការនិងចម្រើនពរលា